កោតោព្រះសម្មាសម្ពុទ្ធថាព្រះសម្មាសម្ពុទ្ធឆាន់សាច់ព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាអ្នកត្រូវដឹងថាព្រះសម្មាសម្ពុទ្ធនិងសាវករបស់ព្រះអង្គត្រូវការបន្លែប៉ុន្តែបើក្នុងករណីដែលมันអាចជាហត់ឧទាហរណ៍គ្នារកបន្លែទេมันបានសត្វងាប់សត្វអីអញ្ចឹងទៅតថាគតក៏មិនទើសទាស់នឹងរឿងនឹងដែរពីព្រោះកាលណាទើសទាស់វាពិបាកដល់ម្ចាស់ផ្ទះបើមានសត្វងាប់តានឹងហើយអញ្ចឹងបាច់ទើសទាស់ព្រោះធម្មជាតិអាចឲ្យមនុស្សនឹងស៊ីសាច់សត្វទៅអត់ងាប់ទេប៉ុន្តែតថាគតមិនតម្រូវឲ្យអ្នកទៅសម្លាប់គេទេប៉ុន្តែក៏មិនធ្វើឲ្យទៅជាទីតំនឹងសម្រាប់អ្នកដទៃដែលគេមានសាច់សត្វស្លាប់នៅកន្លែងហ្នឹងតថាគតតែមើលថាត្រូវតែអញ្ចេះឬត្រូវតែអញ្ចោះព្រោះច្បាប់ធម្មជាតិយើងអាចហូបសាច់សត្វបានដោយអត់មានទើសទាស់នឹងច្បាប់ធម្មជាតិទេមិនស៊ីទៅពុលទេដល់អញ្ចឹងព្រះសម្មាសម្ពុទ្ធជាបុគ្គលដែលរស់នៅមិនធន់គេបើក្នុងករណីដែលគេមិនមែនសម្លាប់ដើម្បីយើងទេបើសត្វនឹងវាស្លាប់ឬក៏គ្នាវាអត់មានអីទាំងអស់ទៅផ្សារទិញរបស់នឹងមកក៏ហូបទៅប៉ុន្តែម្នាក់បុណ្យណាដឹងថាព្រោះតែយើងទៅកន្លែងនឹងព្រះគេសម្លាប់សត្វនឹងជាមនសិការព្រះសម្មាសម្ពុទ្ធបញ្ញត្តិថាមិនឲ្យឆាន់ទេពីព្រោះយើងដឹងហើយយើងរងគៀសផ្លូវចិត្តប៉ុន្តែមិនតម្រូវទេថាធ្វើតែប្លែកអញ្ចឹងទេតម្រូវដល់ស្នាក់នឹងពេកវាទៅជារឿងពិបាកដល់គេទៅវិញប៉ុន្តែត្រូវដឹងថាព្រះសម្មាសម្ពុទ្ធលោកមិនចង់ឆាន់សាច់សត្វនឹងទេប៉ុន្តែបើក្នុងករណីជាវាមិនផុតទេមិនជាបញ្ហាអ្វីទេអញ្ចឹងបានព្រះសម្មាសម្ពុទ្ធកាលពីជំនាន់ព្រះអង្គមនុស្សស្លាប់ទៅកវាត់ចោលនឹងព្រៃអត់គេស៊ីវិញទៅពីព្រោះវាអស់ម៉ែយើងហើយវាអស់ឪយើងហើយវាអស់ខ្លួនយើងហើយប៉ុន្តែមនុស្សវានៅសេចក្តីប្រកាន់វាធ្វើអត់បានវានៅតែនឹកឃើញថាម៉ែយើងឪយើងដល់ពេលចិត្តធ្វើមិនបានសម្រាប់បុគ្គលដែលអស់អញ្ញទៅហើយលោកច្បាស់ណាស់ក្នុងចិត្តរបស់លោកវាអត់ជាប់ចម្ពាក់លោកដឹងថានេះគឺជារបស់ធម្មជាតិទេដូចតែខ្លួនចោលកវាត់ចោលនឹងព្រៃអត់ស៊ីទៅប៉ុន្តែយើងជាមនុស្សធ្វើវាមិនកើតម្ដាយយើងបងប្អូនយើងយើងយំអោបសពតែតែហ្នឹងណាពីព្រោះចិត្តរបស់យើងប្រកាន់ព្រះសម្មាសម្ពុទ្ធក៏លោកអនុគ្រោះឲ្យសត្វដែលចិត្តជាប់ចម្ពាក់ធ្វើវាមិនកើតតែបើស្នាជាយើងគិតឲ្យច្បាស់លាស់មកតម្លៃរបស់ម៉ែយើងតម្លៃរបស់ឪយើងតម្លៃរបស់មនុស្សគ្រប់គ្នាគឺនៅត្រង់ការងារដែលបុគ្គលនឹងបានធ្វើរួចហើយវាផ្ដល់នៅការចងចាំទៅដល់កូននឹងទៅដល់ចៅនឹងទៅដល់គ្រួសារនឹងទៅដល់សង្គមនឹងនឹងហើយគឺជាម៉ែយើងពិតប្រាកដជាឪរបស់យើងពិតប្រាកដគឺជាតម្លៃរបស់មនុស្សនឹងពិតប្រាកដអាស្អីដែលយើងបានចាំពីគាត់នោះអានោះឯងគឺជាតម្លៃក្រៅពីនឹងអស់ហើយបងប្អូនអស់ជាម៉ែយើងហើយអស់ជាឪយើងហើយតែមកជាតិហ្នឹងឯងអាចិត្តក្រោយធ្វើបាត់ប្រសាទជាតិក្រោយហ្នឹងកើតមកតាមកម្លាំងនៃការធ្វើរបស់សត្វជាតិមុនក៏ដោយកម្មរបស់សត្វជាតិមុនជាអ្នករចនាទាំងរូបសម្ផស្សទាំងអត្តចរិតរបស់សត្វជាតិក្រោយក៏ប៉ុន្តែសត្វជាតិក្រោយមិនមែនយើងទេយើងវាអស់មកជាតិហ្នឹងអាត្រង់ហ្នឹងដែលយើងគិតពីធម្មជាតិទៅឃើញថាធម្មជាតិសាហាវណាស់អត់អាចជួបគ្នាក្នុងចិត្តណាមួយបានទៀតទេមិនមែនថាមកលៀនចិត្តទៀតយើងអាចជួបគ្នាម្ដងទៀតបានទេអត់ទេវាមានសត្វនៅជាតិក្រោយវាអាចជួបគ្នាតាមកម្លាំងកម្មរបស់សត្វក្នុងជាតិនេះពីព្រោះតែយើងបានធ្វើអញ្ចឹងជាមួយគ្នាវាមានសត្វជាតិក្រោយវាអាចជួបគ្នាតែមិនយើងទេវាជាកម្លាំងកម្មរបស់សត្វក្នុងជាតិនេះវាអស់មកជាតិអត្រង់ហ្នឹងបងប្អូនដែលយើងលើកដៃរកធ្វើបាបគេវាអត់កើតគេក៏បែកគ្នាយើងក៏បែកគ្នាធ្វើអត់កើតទេបងប្អូនអញ្ចឹងមិនចេះតែនិយាយថាការស្គាល់ធម៌ការស្គាល់ពីធាតុសំរបស់ជីវិតការស្គាល់អំពីបុព្វហេតុនៃជីវិតគឺជាបាតគ្រឹះគឺជាហេតុនៃសេចក្តីល្អទាំងឡាយក្នុងភាពភ្លឺស្វាងគេថាអត់ទេសាសនាគឺជាហេតុនាំឲ្យកើតសេចក្តីល្អខ្ញុំថាអត់ទេវាអត់ចែករំលែកពីដួងចិត្តផងហេតុគេថាវាបានចែករំលែកគ្នាថាមើលរូបភាពឃើញមែនថាចែករំលែកគ្នាតែក្នុងដួងចិត្តអត់ទេ
អញ្ចឹងបានខ្ញុំប្រាប់ពាក្យថាការយល់ពីធម៌យល់ពីបុព្វហេតុនៃការរស់យល់ពីធាតុផ្សំរបស់ជីវិតគឺជាហេតុនៃសេចក្តីល្អក្នុងភាពភ្លឺស្វាងយើងមានហេតុផលគិតរិះយ៉ាងណាអញ្ចឹងព្រោះយើងមនុស្សបើទោះបីជាព្រះយេស៊ូវឬព្រះណាបង្កើតមនុស្សមកណាក៏មិនដាច់ភ្លេចឲ្យក្បាលមួយដែរអញ្ចឹងមានន័យថាព្រះនោះចង់ឲ្យយើងគិតគិតឲ្យខ្លីបើមិនអញ្ចឹងធ្វើឲ្យយើងកបត់កោឲ្យគេឲ្យក្បាលមួយមកអញ្ចឹងមិនបាត់ទៅសួរព្រះទៀតទេមានក្បាលព្រះឲ្យមកហើយនិយាយខ្លីការបិទគ្មានព្រះណាឲ្យទេមនុស្សឯអ្នកបង្កើតព្រះនោះតាមកម្លាំងរបស់វាអាអ្នកបង្កើតដំបងដៃនោះក្នុងបំណងល្អថាចង់បំភ័យមនុស្សឲ្យធ្វើសេចក្តីល្អប៉ុន្តែមនុស្សល្ងង់វាធ្វើចង់មនុស្សល្ងង់ចង់ឲ្យនៅធ្វើល្អតាមរយៈបំភ័យដល់អ្នកត្រាស់ដឹងវិញលោកអត់មានតល់ទីតល់ផ្លូវចង់ឲ្យនៅធ្វើសេចក្តីល្អអត់ប្រាប់ការបិទរួចឲ្យបំភ័យយ៉ាងទេអ្នកត្រាស់ដឹង